ក្នុងសម័យសង្គ្រាមជាពិសេសក្រោយរបបប៉ុលពតការអត់ឃ្លានបានឡើងកើតឡើងនៅក្រោកនៅក្រោកខណ្ឌទូទាំងប្រទេសការអត់ឃ្លានក្នុងចំនួនប៉ុលពតគឺរហូតដល់មានមនុស្សស្លាប់ក្រៅពីស្កាសម្លាប់គឺការស្លាប់ដោយការអត់ឃ្លាននោះអត់ថ្នាំសង្កូវគឺជារឿងមួយទៀតវាអត់ឃ្លាននេះយើងបានប្រឹងជំនះការលំបាក បន្ទាប់ពីរំដោះប្រទេសហើយយើងបានចាប់ផ្ដើមជាមួយនឹងផលិតកម្មដោះស្រាយការលំបាករបស់ប្រជាពលរដ្ឋតែពីនោះស្ត្រីមេម៉ាយនិងកុមារកម្ពុជាជាប្រទេសជាប្រទេសដែលមានស្ត្រីមេម៉ាយនិងកុមារកម្ពុជាច្រើនជាងគេលើពិភពលោកបើគិតទៅនឹងអត្រាចំនួនប្រជាជនយើងលំបាកណាស់ការរៀបចំ បែបផែនផលិតកម្មឬដំណាក់ដំណងផលិតកម្មឡើងវិញយើងអត់មានជម្រើសទេ 20 គ្រួសារមានកូនមនុស្សតើយើងដោះស្រាយរបៀបណាទៅដូច្នេះពេលនោះធ្វើម៉េចចងក្រងគ្នាឲ្យបានរស់រានមានជីវិតដើម្បីដោះស្រាយសភាពការមកគ្រាសិនក្រោយមកយើងចាប់ប្រាំធ្វើកំណែទម្រង់ដីធ្លីដោយបកលផ្ដាល់កម្មសិទ្ធិជូនប្រជាពលរដ្ឋរបស់យើងយ៉ាងណានៅទីណា គឺនៅទីនោះដោយសារតែក្នុងសម័យប៉ុលពតបានដកហូតកម្មសិទ្ធិរបស់ប្រជាជនអស់ទៅហើយក៏បានជំនះប្រជាជនពីកន្លែងមួយទៅកាន់កន្លែងមួយអញ្ចឹងទេចំណុចនេះក៏ជាចំណុចដែលយើងត្រូវមើលឃើញផលវិបាកចាប់ផ្ដើមពីសង្គ្រាមវៀតណាមទៅដល់ទាក់ទិនជាមួយផលិតកម្មការអត់ឃ្លានបានគម្រាមកំហែងនៅក្នុងក្របខណ្ឌទូទាំងប្រទេសមិនថាតែថ្នាក់នៅក្នុងប្រទេសកម្ពុជាទេ បងប្អូនយើងដែលបានរត់ភៀសខ្លួនទៅនៅក្នុងព្រំដែននៅក្នុងប្រទេសថៃក៏ទទួលនៅការអត់ឃ្លានដែលត្រូវផ្ដល់ជំនួយពីសំណាក់ប្រទេសនេះទៅជំរុំជនភៀសខ្លួននៅក្នុងប្រទេសថៃនោះហើយវាលនោះជាវាលដែលយើងបានឆ្លងកាត់ដល់លំបាកពេលនេះវាលអត់ឃ្លាននេះវាមិនកើតមាននៅក្នុងប្រទេសកម្ពុជា ទៀតទេយើងបានប្រឹងប្រែងធ្វើឲ្យប្រជាជនយើងមានស្បៀងអាហារគ្រប់គ្រាន់ឥឡូវនេះយើងមានស្បៀងអាហារសម្រាប់ការនាំចេញទៅក្រៅប្រទេសផលិតកម្មស្រូវរបស់យើងក្នុងមួយឆ្នាំយើងសល់មិនតិចជាង 6 លានតោនដែលគិតជាង4គឺ 4 លានតោនជាងសម្រាប់ការនាំចេញទៅក្រៅប្រទេសនេះមិនតាន់គិតពីប្រភេទស្បៀងដទៃទៀត ដូចជាទំលងមីឬក៏ពោតជាដើមណាហ្កាអ្នកឯកទេសលេខ1ជាប្រភេទថ្នាំទឹកមកពីប្រទេសថៃបងប្អូនដែលមានបញ្ហាសន្លាក់ឆ្អឹងឈឺចង្កេះឆ្អឹងត្រគាកឈឺក្រពះពោះវៀនរ៉ាំរ៉ៃនិងក្រហាយបាតដៃបាតជើងខលមកឥឡូវនេះប្រូម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់ 40% សូមទំនាក់ទំនង 096 និង 097 96 96 667